តើការញ៉ាំអាហារដែលផុតកំណត់ឬក៏អាហារដែលហួសដេឡេមានផលប៉ះពាល់អ្វីខ្លះហើយនេះគឺជាហេតុផលមួយចំនួនដែលបញ្ជាក់ថាយើងមិនគួរញ៉ាំអាហារដែលផុតកំណត់នោះទេជាធម្មតានៅពេលដែលយើងទៅទិញអាហារយើងតែងតែពិនិត្យមើលថ្ងៃខែផុតកំណត់របស់វាដែលយើងហៅថា expire ហើយរឿងទី1នៅពេលដែលយើងញ៉ាំអាហារដែលផុតកំណត់តាមពពួកសារធាតុចិញ្ចឹមដែលនៅក្នុងអាហារនោះវានឹងបាត់បង់ដូចនេះអាហារដែលយើងញ៉ាំគឺវាអត់មានប្រយោជន៍អ្វីសម្រាប់យើងទាំងអស់ដោយសារតែអាសារជាចិញ្ចឹមនោះគឺវាបានបាត់បង់ទៅហើយដោយសារតែវាផុតកំណត់ហើយរឿងទី2ពពួកមេរោគក៏ដូចជាអតិសកម្មប្រាណដែលមាននៅក្នុងអាហារហ្នឹងវាអត់ដកនោះលោះនោះទេនៅពេលដែលនៅក្នុងសីតុណ្ហភាពត្រជាក់ប៉ុន្តែបើសិនជាការទុកដាក់អាហារនោះមិនត្រឹមត្រូវដូចជាដាក់ត្រូវពន្លឺថ្ងៃត្រូវកម្ដៅសីតុណ្ហភាពបន្ទប់នោះមេរោគទាំងអស់នោះគឺវានឹងអាចដកនោះលោះហើយនៅពេលដែលយើងញ៉ាំអាហារដែលមានផ្ទុកមេរោគទាំងអស់នោះវានឹងធ្វើឲ្យយើងនឹងឈឺរាករូសជាដើមដូចជាអាការៈពុលអាហារហេតុផលទី3ចំពោះអាហារកំប៉ុងនៅពេលដែលវាផុតកំណត់អាស៊ីតដែលនៅក្នុងអាហារនោះវាអាចមានប្រតិកម្មជាមួយនឹងសំបកកំប៉ុងហើយបង្កើនបានទៅជាអូស្មានអ៊ីដ្រូសែនដែលធ្វើឲ្យកំប៉ុងនោះខូចហើយអាហារដែលនៅក្នុងនោះអាចមានគ្រោះថ្នាក់នៅពេលដែលយើងញ៉ាំវាដូចនេះមុននឹងពេលដែលយើងញ៉ាំអាហារយើងត្រូវតែពិនិត្យមើលអេស្ប៉ាយឲ្យបានត្រឹមត្រូវក៏ដូចជាសំបកដែលខ្វិចខ្ចប់វាក៏ដូចជារូបរាងរបស់អាហារនោះថាវាមានដោះសិតអីដែរឬក៏អត់ជៀសវាងពេលដែលយើងញ៉ាំហើយមានបញ្ហាក្រោយពេលដែលយើងញ៉ាំបានអ្នកអរគុណពេញចិត្តវីដេអូនេះកុំភ្លេចឲ្យបេះដូងនិង follow TikTok ម្នាក់មួយផង